ំហូបតែតុកមួយនេះអត់ហងលោកស្លក់មួយទៀតលោកជាប់មួយទៀតមើលឃើញមិនមើលថាឃើញមិនអត់វល់យល់នេះតោះអត់ដែរមួយផាយនាងប្លាក់អាទៅចេញមើលអប់ងងអូយដកដែរបងប៉ាដៃស្រែដែរដែរចាំបោះផ្លោកមុតដៃឡោះដោះចឹងកែថ្មងហាប៉ោះកែថ្មងអត់ទាន់ឆ្លុះកែកែបាក់កែចឹងអត់បាក់កែមុខមកប៉ែណានេះចាស់មួយបាយមកនេះម៉ែអាផ្លែនម៉ែអាជាតិខូនអាជាតិអូអាជាតិ